អូយភ្លៀងទៀតហើយធំធំวันនេះសើមកៅអៅទៀតហ៎ អូយល្អឲ្យចុះដល់លើហ្នឹង ហើយចុះបើ ច្រើនណា ហើយចុះបើមានលុយ3000ជាងហើយចុះមិនទៅទិញឡានទៅចិត្ត4000ឯហ្នឹងហើយមកទិញម៉ូតូ ថ្លៃម៉ូតូយកមកឲ្យជិះឡានមិនកើតថ្លៃម៉ូតូចង់ងាប់ហើយ ឡានគេតែតម្លៃ4000ជាងសោះប៉ះតិចតួចមានអី ហើយឡានថ្លៃ4000ហ្នឹងជិះតាដល់មើលទៅ អីមានទូរស័ព្ទអត់ចេះមើល Facebook ចេះមើលអីខា power នោះ ទីខ្ញុំតែមើលផង តែចាំនួនតែមើលទៅ តោះចឹងតោះលើមកចឹង តោះទៅចឹងនេះនេះនេះហ្នឹងហើយហ្នឹងហើយចូលចូលហ្នឹងហើយហ្នឹងហើយ មើលមើលឡានតម្លៃ4000ឡានមួយណាជិះតាដល់មើលមើល មកដល់ហើយស៊ូអ្នកលក់ទៅដល់ស៊ូអ្នកលក់សិនណា អញ្ចឹងសូគាត់សិនណាចឹង ទៅ វា បង សួរអូនហើយមិញអីគេឃើញបកាយគ្នាតាំងពីផ្លូវរហូតដល់ចូលដល់ក្នុងដល់ចង់បានឡានអីគេ បងឯងមើលបងឯងជួយដឹងពីព័ត៌មានឡានបងឯងជួយប្រាប់នេះចាប់ចាយខ្ញុំខ្ញុំនាំចាយខ្ញុំមកមើលឡាន អូនចង់បានតម្លៃប៉ុន្មានបាន 4000ជាងណា ច្រើនណាស់ទាំងតម្លៃ4000ជាង6000ជាង7000ជាងអីខ្លះទេ មួយណាបង នេះរូបរាងបែបហ្នឹងអី ហ្នឹងនេះ អូនចាពណ៌សពណ៌អីនៅខាងក្នុងនោះរៀបចំអង្គទៅឡើងឃើញទេនោះឯនោះ ចា ជាងពងរៀបចំប៉ូលៀននោះតែបង្កាត់មកថ្មីថ្មីណា ចា ហើយចង់បានតម្លៃប៉ុន្មានចាំបងណែនាំអើយ 4000ជាងហ្នឹងចាយខ្ញុំក៏អត់ជឿថាមានឡានប៉ុណ្ណឹងដែរ អូឥឡូវមកនេះមកចុះបើកមើលឡានទៅពីឡានជុំមើលនេះជិះបាន5 6នាក់ណាអូន ចាយបើគាត់មើលមើលគាត់ជឿខ្ញុំទេ អូនឥឡូវវារដូវវស្សាម្ដងភ្លៀងម្ដងអត់ភ្លៀងម្ដងក្តៅចឹងណាហើយអូនឯងជិះឡានវាមិនសុវត្ថិភាពអីមិនមើលមិនចាអ្នកលក់ជាបកបកាសអីណាតម្លៃ4000ជាងទិញលុយសុទ្ធបងមលុះក៏ប៉ុណ្្នឹងដែរហើយបើថាអូនអត់មានលុយគ្រប់ទេអូនចង់ដៃក៏ថាបងមលុះជាមួយខាង Power យើងក៏បានដែរអូន បងលក់បានទៀតបងតម្លៃឡាន បង ប៉ុណ្ណឹង លក់បានតែតម្លៃលក់ដូចគ្នាតែដូចបងជំរាបអូនមុនហ្នឹងចឹងអូនមើលមើលហើយសំខាន់អូនស្រីស្រីជាងអូនជិះម៉ូតូអត់សុវត្ថិភាពទេអូនជិះឡានទៅហើយយើងទៅធ្វើការទៅរៀនទៅអីវាស៊ីសាំងតិចហ្នឹងអូនហើយសំខាន់ក្រុមហ៊ុនធានាជូនអូនច្បាស់ច្បាស់អត់មានប្រវត្តិបោកប៉ះកាត់តស្ងប់គាត់ទេឡានទៅខា Power មានតែភ្ញៀវទិញហើយគាត់ណែនាំភ្ញៀវមកទិញតតទៀត ចា ចាអញ្ចឹងបើសិនជាអូនមើលទៅអូនស្រឡាញ់មួយណាអូនប្រាប់បងតាមនឹងមកណា ចាចា ហើយបើថាអត់មានលុយទេបងមលុះជាមួយបងតែឯកសារបបាទេមានតែអត្តញ្ញាណបានផ្លូវគ្រួសារអឺលិខិតបញ្ជាក់ប្រាក់ខែមកបានហើយតែប៉ុណ្ណឹងបងសិក្សាអូនឲ្យសិក្សាដល់មួយថ្ងៃយើងអាចដល់ឡានបានហើយ ចា ចាអញ្ចឹងសម្រាប់ឡាននៅខា Power យើងមិនថាបងប្អូនអឺអាចជាអាជីវករឬក៏បងប្អូនអាចធ្វើការគាត់ចង់បងរំលោះមានឯកសារងាយៗតែ3មុខហ្នឹងទេបងប្អូនតម្លាក់ចូលក្នុងភេឥឡូវនេះដើម្បីឲ្យក្រុមការងារគាត់ផ្ដល់ព័ត៌មានលម្អិតជូនបងប្អូនណា